ុំអត់ខាតពេលវេលាយូរសម្រាប់ព័ត៌មានដំបូងសូមទុកជូនលោកបូរីដើម្បីធ្វើការជំរាបជូនបាទសូមអរគុណលោកសុភ័ក្របាទអញ្ចឹងឃើញថានីតិព័ត៌មានថ្ងៃត្រង់របស់យើងបានវិលត្រឡប់មកជួបពួកម៉ែបងប្អូនបាទបាយលោកសុភ័ក្រប្រហែលមួយរយៈបាទបាទកាលពីសប្តាហ៍ត្រឡប់ទៅនោះគឺខ្ញុំមិនបានមានវត្តមានចូលរួមការផ្សាយផ្ទាល់ជាមួយនឹងលោកសុភ័ក្របាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺយើងជួបគ្នាតែជាថ្មីម្ដងទៀតហើយហើយសម្រាប់ថ្ងៃនេះដែរគឺយើងក៏នៅតែមានព័ត៌មានផ្សេងផ្សេងដើម្បីឲ្យយើងមកជម្រាបជូនពួកម៉ែបងប្អូនដើម្បីជ្រាបជាព័ត៌មានផងដែរបាទអញ្ចឹងសម្រាប់ព័ត៌មានដំបូងខ្ញុំធ្វើការជម្រាបជូនតែម្ដងបាទកម្លាំងសមត្ថកិច្ចនគរបាលស្រុកមុខកំពូលចុះបង្ក្រាបលបែងស៊ីសងបាទបញ្ចូលមន់នៅខេត្តកណ្ដាលបាទករណីនេះគឺជាករណីបញ្ចូលមន់ម្ដងបាទបញ្ចូលមន់បាទអញ្ចឹងចង់ដឹងថាបាទគេចុះបង្ក្រាបនគរបាលរបស់យើងបានចុះបង្ក្រាបយ៉ាងណាខ្ញុំធ្វើការជម្រាបជូនតែម្ដងកម្លាំងសមត្ថកិច្ចនគរបាលស្រុកមុខកំពូលបាទសហការជាមួយកម្លាំងប៉ុកអន្តរាគមកម្លាំងប្រជាការពារបាទឆ្មក់បង្ក្រាបទីតាំងលបែងស៊ីសងមកបញ្ចូលមន់នឹងដកហូតបាននៅវត្ថុតាងមួយចំនួនការបង្ក្រាបនេះធ្វើឡើងនៅថ្ងៃទី12ខែមករាឆ្នាំ2020វេលាម៉ោង 9:45 នាទីបាទចំណុចព្រែកតាព្រៀបស្ថិតនៅក្នុងភូមិអន្លង់ស្លែងឃុំសំបួរមាសបាទស្រុកមុខកំពូលខេត្តកណ្ដាលតាមការឲ្យដឹងពីសមត្ថកិច្ចស្រុកមុខកំពូលបានប្រាប់ឲ្យដឹងថាបាទសម្រាប់វត្ថុតាងដែលដកហូតរួមមានបាទម៉ូតូ3គ្រឿងបាទម៉ូតូសង្ការ៉េពណ៌ក្រហមពាក់ស្លាកលេខភ្នំពេញ1BX9070បាទចំនួន1គ្រឿងនិងម៉ាកនិចពណ៌ទឹកក្រូចបាទពាក់ស្លាកលេខកណ្ដាល 1AD1738 ចំនួន1គ្រឿងនិងម៉ាក Viva បាទពណ៌ក្រហមពាក់ស្លាកលេខកណ្ដាល 1W1226 ចំនួន1គ្រឿងនិងជញ្ជីងថ្លង់មន់ចំនួន1ផងដែរបាទចឹងឃើញថាករណីនេះគឺជាករណីកម្លាំងពន្ធនគរបាលចុះបង្ក្រាបបាទសហការជាមួយនឹងសមត្ថកិច្ចមូលដ្ឋានរបស់យើងគឺដូចជាបញ្ជាការពេលភូមិបាទក៏ដូចជាកងអន្តរាគមន៍ផ្សេងផ្សេងសហការគ្នានឹងគឺចុះបង្ក្រាបលបាយស៊ីសងបញ្ជូលមន់បាទកន្លែងផងដែរបាទនៅខេត្តណាដែរលោកបូរីបាទគឺនៅខាងខេត្តកណ្ដាលបាទហើយសម្បូរនេះព្រោះតែយើងតែងតែទទួលបានពីខេត្តកណ្ដាលបាទគឺករណីជុលមាត់គឺមានច្រើនករណីបាទសមត្ថកិច្ចយើងក៏មានការបង្ក្រាបជាបន្តបន្តផងដែរបាទហើយសង្កត់ថាសមត្ថកិច្ចយើងគឺខិតខំបង្ក្រាបបន្តទៀតទាំងណាគឺលោកអបាត់ទាំងអស់ប្រព័ន្ធជាមួយនឹងបញ្ហាលបែងស៊ីសងនោះផងដែរបាទហើយបើយើងនិយាយអំពីលបែងជុលមាត់នេះផងដែរបាទនេះគឺជាជុលផ្ទាល់បាទប៉ុន្តែឥឡូវហ្នឹងគឺមានទាំងការចូលបាទចាក់ភ្នាល់តាមអនឡាញបាទអនឡាញចូលតាមអនឡាញបើយើងសង្កេតមើលទៅតាមហាងកាហ្វេមួយចំនួននៅបរិយបាទបាទគឺមនុស្សអ៊ូអរជុំគ្នាចាក់ជុលមាន់តាមអនឡាញហ្នឹងបាទតើការចាក់បែបហ្នឹងវាខុសច្បាប់ឬក៏ត្រូវច្បាប់ប៉ុណ្ណាទេហើយយើងក៏ធ្លាប់តែឃើញសមត្ថកិច្ចយើងក៏មានការចុះបង្ក្រាបដែរតែបងជាមួយនឹងការជុលមាន់តាមអនឡាញហ្នឹងបាទបាទអញ្ចឹងយើងសង្កេតថាសមត្ថកិច្ចយើងនឹងបន្តបាទធ្វើការបង្ក្រាបនឹងធ្វើយ៉ាងណាគឺលុបបំបាត់ទៅអស់តែផងជាមួយនឹងបញ្ហាលបាយស៊ីសងនឹងថាតែលបាយជុលមាត់ទេបាទគ្រប់ប្រភេទលបាយស៊ីសងទាំងអស់ផងដែរបាទសូមអរគុណច្រើនខ្លាំងមែនទែនសម្រាប់ព័ត៌មានទី1ដែលខ្ញុំបានជម្រាបជូនទៅដល់ពុកម៉ែបងប្អូនដើម្បីឲ្យមានការបន្ថែមយើងផ្អាកទៅបាទលបាយស៊ីសងវាមិនល្អទេបាទគឺថាតែលេងចាញ់ហើយវាចេះតែមានរបស់នៅផ្ទះចេះតែលក់ទៀតថែមបាទអញ្ចឹងគឺធ្វើឲ្យគ្រួសារក៏ដូចជាសង្គមរបស់យើងមិនបានរីកចម្រើនទេព្រោះយើង
គួរតែបញ្ឈប់នៅការលេងលបាយដូចជាលបាយជីសងបញ្ចូលមាន់នេះជាដើម